ទស្សនកិច្ចនយោបាយរបស់នាយករដ្ឋមន្ត្រីនៃប្រទេសទីម័រខាងកើតបានសម្ដែងការអក្ដនយ៉ាងច្រិតជ្រៅជូនចំពោះកម្ពុជាដែលបានជួយឲ្យប្រទេសទីម័រខាងកើតคล้ายទៅជាអ្នកសង្កេតការអាស៊ាននិងការឈានឈ្មោះទៅជាសមាជិកពេញសិទ្ធិរបស់អាស៊ាន លោកកៃរ៉ាឡាសាណាហ្គម៉ោនាយរដ្ឋមន្ត្រីប្រទេសតីម័រខាងកើតបានសម្ដែងការដឹងគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះកម្ពុជាជាពិសេសសម្តេចតេជោហ៊ុនសែនដែលបានប្រឹងប្រែងជួយប្រទេសតីម័រខាងកើតคลายជាអ្នកសង្កេតការរបស់អាស៊ានក៏ដូចជាការឈានឈ្មោះទៅជាសមាជិកពេញសិទ្ធិរបស់អាស៊ាន ការបញ្ញាញការដឹកគុនក៏ដូចជាអកូននេះបានធ្វើឡើងក្នុងពេលលោកនាយករដ្ឋមន្ត្រីប្រតិភូម៉ខង្កើតជួបសម្ដែងការគូសាមនឹងពិភិសាការងារជាមួយសម្ដេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនាថ្ងៃទី6ខែកញ្ញាឆ្នាំ2023ក្នុងជំនួបនេះលោកនាយករដ្ឋមន្ត្រីតិមួខង្កើតបានសម្ដែងនៃការអបអរសាទរយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតទៅបានការកម្ចាត់ពីប្រជាប្រដ្ឋនិងរដ្ឋសភាដឹកនាំរាជរដ្ឋាភិបាល ប្រជាកម្ពុជានេតិកាថ្មីលោកនាយករដ្ឋមន្ត្រីក៏បានបដំភ្នាក្នុងការសួរស្ដុកជូនចម្ពោះសម្ដេចតេជោហ៊ុនសែនប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រដែលលោកតែងចាត់តុកជាបងប្អូនដ៏គួរឲ្យគោរពលោកនាយករដ្ឋមន្ត្រីបានសម្ដីអំណរគុណរាជរដ្ឋាភិបាលនិងសម្ដេចតេជោហ៊ុនសែនយ៉ាងជ្រាលជ្រៅបំផុតដែលតែងផ្ដល់ការគ្រប់គ្រងនិងលើកទឹកចិត្តដល់ប្រជាទីមមក្នុងការធ្វើសមាហរណកម្មនៅក្នុងដំណាត់និងសកល ការជួយឲ្យប្រទេសទីម័រខាងកើតក្លាយជាប្រទេសសមាជិកការប្រមូលអាស៊ានខណៈកម្ពុជាជាប្រធានអាស៊ាននឹងឆ្នាំ2022ក៏ដូចជាការគ្រប់គ្រងនិងការចែករំលែកបទពិសោធន៍របស់កម្ពុជាក្នុងការក្លាយជាសមាជិកអាស៊ាននៅឆ្នាំ1999សទ្ធិសឹងជាកាយវិការដ៏គួរឲ្យគោរពនិងជាមិកាដ៏សំខាន់សម្រាប់ឲ្យប្រទេសទីម័ររៀនសូត្រនិងរៀបចំខ្លួនដើម្បីក្លាយជាសមាជិកអាស៊ានក្នុងពេលដ៏ខ្លីខាងមុខ Nichika cũng bình chế ả rập lục cây ra là da nà nàn nang của màu សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការអបអរសាទរនឹងការថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជានឹងសម្ដេចនាយកសម្ដេចធិបតីក៏បានលើកឡើងថាការជួយប្រទេសទីម័រក៏ជាមោទនភាពមួយរបស់កម្ពុជាផងដែរសម្ដេចធិបតីបានលើកឡើងទៀតថាកម្ពុជាក្នុងនាមជាប្រទេសធ្លាប់ឆ្លងកាត់វិន័យសកម្ម1000ឆ្នាំជពុកយល់យ៉ាងច្បាស់អំពីស្ថានភាពនិងបរិការដែលប្រទេសទីម័រខាងកើតកំពុងជួបនាពេលបច្ចុប្បន្ននេះ សម្ដេចថាបតីប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញចំហយ៉ាងមុតមមថានឹងបន្តគាំទ្រនិងជួយជ្រោមជ្រែងប្រទេសទីម័រខាងត្បូងជាពិសេសសម្រាប់ដំណើររៀបចំខ្លួនជាសមាជិកអាស៊ានឲ្យបាននាពេលខាងមុខ ក្នុងជំន rup នេះឋានៈដឹកនាំទាំងពីរក៏បានពិភាសាបន្ថែមផងដែរអំពីវិស័យដែលមានសក្តានុពលសម្រាប់ការបង្កើនកិច្ចការប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសវិស័យពាណិជ្ជកម្មអប់រំកសិកម្មនិងទេសចរឋានៈដឹកនាំទាំងពីរសង្ឃឹមថាកិច្ចការប្រតិបត្តិការល្អទាំងនេះនឹងខ្លាយជីឧត្តមប្រជ័យដល់ល្អសម្រាប់ប្រជាជាតិទាំងពីរបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងតទៅ បុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ